Hello everyone, welcome back to my English ABC Kid. Today I want to talk about pronunciation. Pronunciation ជំរាបសួរបាទពុកម៉ែបងប្អូនថ្ងៃនេះយើងនិយាយអំពីការបញ្ចេញសំឡេងណា homophone មានន័យថាពាក្យសូរដូចតែអត្ថន័យនឹងការសរសេរផ្សេងគ្នាអញ្ចឹង homophone ប្រែថាពាក្យសូរដូចតែអត្ថន័យនឹងការសរសេរផ្សេងគ្នាអញ្ចឹងយើងឧទាហរណ៍ថាពាក្យ hour ពាក្យ hour នេះប្រែថារបស់ពួកយើងចំណែកឯ hour homophone hour h អត់បញ្ចេញសំឡេងទេពាក្យនេះក៏អាន hour ពាក្យនេះក៏អាន hour តែពាក្យនេះប្រែថា hour ដូចគ្នាប្រែថាម៉ោងវិញចំណែកឯពាក្យនេះ heal ចំណែកពាក្យ heal នេះប្រែថាជាសះស្បើយពាក្យនេះប្រែថាអានថា heal ដូចគ្នាប៉ុន្តែផ្សេងថាប្រែថាកែងជើងវិញបាទកែងជើងយើងចាំន័យថា homophone ពាក្យអានដូចគ្នាសូរសំឡេងដូចគ្នាប៉ុន្តែការប្រែនិងការសរសេរខុសគ្នា hour ម៉ោង heal ស៊ីសះច្បើយ heal កែងជើងអញ្ចឹងយើងមកមើលឧទាហរណ៍ប្រយោគរបស់គ្នា sentence ប្រយោគ we study for 1 hour a day មានន័យថាពួកយើងបានសិក្សាអស់រយៈពេល1ម៉ោងក្នុងមួយថ្ងៃមានន័យថាយើងសិក្សារយៈពេល1ម៉ោងក្នុងមួយថ្ងៃ my heel hurt after running កែងជើងរបស់ខ្ញុំឈឺបន្ទាប់ពីខ្ញុំរត់បាទអញ្ចឹងថ្ងៃនេះយើងមានតែប្រយោគ2ហើយនឹងពាក្យចំនួន4តើទៅនឹង homophone ការបញ្ចេញសំឡេងសូរដូចអត្ថន័យនឹងការសរសេរខុសគ្នាបាទអរគុណច្រើនជម្រាបលាកុំភ្លេចជួយចុច follow page របស់ខ្ញុំម្នាក់មួយផងហើយនឹងជួយចុច subscribe នៅ channel ថ្មីរបស់ខ្ញុំផងដើម្បីឲ្យខ្ញុំមានកម្លាំងចិត្តក្នុងការបញ្ចេញវីដេអូថ្មីបន្ថែមទៀតបាទអរគុណច្រើនជម្រាបលា